អនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនមេមីងទាំងអស់គ្នានៅទូទាំង25ខេត្តក្រុងបាទថ្ងៃនេះ page សំណាងទិញលក់រថយន្តបាននាំមកជូននៅរថយន្តថ្មីមួយគ្រឿងទៀតហើយបងប្អូនណាបាទថ្ងៃនេះពិសេសមែនទែនបាទគឺជាប្រភេទរថយន្ត Mercedes បាទស៊េរីឆ្នាំ2003បាទប្រភេទ E 320បងប្អូនណាបាទ6ម៉ាស៊ីនប្រាសាំងបងប្អូនបាទឡានមួយគ្រឿងនេះគឺជាប្រភេទលំដាប់ឡានអភិជនបាទឡានថ្មីមែនទែនបងប្អូនណាទឹកថ្នាំនៅស៊ីនចង់មកជុំឯឡាននេះបាទសម្រាប់ពុកម៉ែមីមីបងប្អូនបាទដែលស្រឡាញ់ប្រភេទឡាន Mercedes បាទជិះស្រួលធ្ងន់ហាប់ណែនល្អបាទជាន់ស្ទុះបងប្អូនបាទជើញមកមើលមួយគ្រឿងនេះចុះអត់តោះចិត្តទេបងប្អូនណាថ្មីគ្រប់កលុកកលៀតតែម្ដងបងប្អូនបាទក្នុងលឿងបាទប្រភេទក្នុងលឿងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការបាទអាចទំនាក់ទំនងតាមលេខទូរស័ព្ទនៅក្នុង page ឬក៏chat ចូល page មកបងប្អូនណាបាទក្រុមការងារនឹងតាក់ទងទៅបងប្អូនវិញភ្លាមភ្លាមបងប្អូន OK ឥឡូវកុំឲ្យខាត់ពេលយូរយើងទៅមើលភិនភាគផែនឡានមកជុំបងប្អូនណាបាទថាតើវាថ្មីកម្រិតប៉ុណ្ណាហើយសូមបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ like page ក៏ដូចជាជួយ share page ម្នាក់មួយមកដើម្បីទទួលបាននូវវីដេអូថ្មីថ្មីទៀតបងប្អូនតោះឥឡូវយើងមកមើលភិនភាគផែនឡានមកជុំទាំងអស់គ្នាបងប្អូនបាទថ្មីមែនតើបងប្អូនហើយបាទការលេងយ៉ាន់បាទយ៉ាន់យ៉ាន់ស៊ីនទៀតបងប្អូនណាបាទយ៉ាន់ស៊ីន Mercedes ស៊ីនទាំងអស់ឡាននេះគឺជាប្រភេទមេឡានបាទគឺជាប្រភេទឡានសំណុំថ្មីមែនតើបងប្អូនបាទធានាជូនពុកម៉ែបងប្អូនបាទគឺជាប្រភេទឡានស្អាតបាទអត់មានបុកប៉ះកាត់តស្ងោដូរពណ៌ទេបានឡាននៅសំណុំថ្មីតែម្ដងបាទទាំងចង្គៀងមុខទាំងចង្គៀងក្រោយទាំងយ៉ាន់គឺនៅថ្មីស្អាតសំណុំបោះវាតែម្ដងបងប្អូនណាស្អាតណាបាទយើងមើលផ្នែកខាងក្រោយនេះបាទ stop នេះគឺនៅ stop ថ្មីជ្រឿងបងប្អូនបាទ stop ថ្មីជ្រឿងអត់មានស្អាប់ប្រេះស្រាមបាក់បែកប្រប៉ិនកញ្ចក់ដៃបងប្អូនបាទស្អាតមែនតើបាទផ្លាកលេខល្អផ្លាកលេខភ្នំពេញ 2S 3339 QR code រួចបាទស្លាកលេខក៏ល្អដែរបងប្អូនបាទឡាននេះគឺឡានបាទម្ចាស់មុនប្រាថែណានៅថ្មីមែនតើណាបាទទឹកថ្នាំស្មើសាច់មកជុំបងប្អូនអត់មានកន្លែងណាស្ទើរទេបាទទឹកថ្នាំអត់មានកន្លែងណាស្ទើរមួយចំណុចទេបងប្អូនមកមើលយ៉ាន់បាទនេះយ៉ាន់អែមែនតើបាទយ៉ាន់ AMG បាទយ៉ាន់ស៊ីនបងប្អូននេះយ៉ាន់សដេសស៊ីនគេនៅ logo សដេសទាំងអស់បាទសបកកង់ថ្មីសឹង90%បងប្អូនណាបាទសបកថ្មីសបកកង់ថ្មីបាទអញ្ចឹងទាំងយ៉ាន់ទាំងអីគឺនៅស្អាតបងប្អូនបាទឡានមានការតបតែងហើយបិទ UV ហើយមកជុំហើយបាទបិទ UV មកជុំលេងញនុកហើយស្អាតបងប្អូនណាបាទអញ្ចឹងថ្មីមែនតើអត់មានកន្លែងទាស់ទេបាទតបតែងរៀបចំរួចរាល់អស់ហើយបាទឡាននេះយកទៅចាក់ទៅសាំងជីទៅបងប្អូនបាទធានាជូនឡានស្អាតអត់មានបុកមានប៉ះឯកសារគ្រប់កាត់ឈ្មោះបាន100%បាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការរស់រានឡើងបាទមានតែមួយគ្រឿងនេះទេបាទប្រភេទសដេះឡានកម្របងប្អូនណាបាទហើយឡាននេះគឺមានគុជមានអីរួចបងប្អូនឃើញហើយបាទនេះគុជស៊ីនណាបាទគុជស៊ីនរបស់ឡាននេះតែម្ដងហើយជាគៀងមុខនៅថ្មីថ្មីអត់មានប្រេះស្រាំបាក់បែកស្អាប់ចូលទឹកទេបងប្អូនប៉ាណាអីស្អាតណាបងប្អូននេះជាពិសេស logo បាទញាក់សាច់តែម្ដងបាទ logo Mercedes មួយនេះមិនងាយមានទេនេះបាទអញ្ចឹងស្អាតណាឡាននេះស្អាតមែនតើបាទ OK ឥឡូវបន្ទាប់ពីយើងមើលផានភិនពាក្យផែនឡានមកជុំហើយយើងឃើញថាឡានថ្មីខ្ចីញញនៅសំណុំដើមទាំងអស់ឡាននេះបាទឥឡូវទៅតាមដានទស្សនាជាមួយនឹងខ្ញុំបាទសំណាងផ្នែកខាងក្នុងនៃរថយន្តក៏ដូចជាផ្នែកកាឡូកលៀតបាទបន្តទៀតបងប្អូនតោះឥឡូវដំបូងយើងទៅមើលផ្នែកម៉ាស៊ីនណាបង OK ទៅតាមដានផ្នែកម៉ាស៊ីនទាំងអស់គ្នា OK ឥឡូវពុកម៉ែបងប្អូនយើងមកដល់ផ្នែកប្លុកម៉ាស៊ីនទាំងអស់គ្នាហើយបងប្អូនណាបាទអញ្ចឹងតើទៅជាមួយនឹងឡាននេះបាទប្លុកម៉ាស៊ីនអីគឺថ្មីខ្ចីបងប្អូនណាបាទស្អាតមែនតើបាទនៅសំណុំស៊ីនទាំងអស់បាទនៅគម្របម៉ាស៊ីនស៊ីនអីទាំងអស់បងប្អូនបាទឃើញទេប្រព័ន្ធភ្លើងប្រព័ន្ធម៉ាស៊ីនត្រជាក់ប្រព័ន្ធទុយោអីគឺនៅសំណុំបាទហ្វ្រាំង ABS គឺនៅល្អបងប្អូនណាបាទហ្វ្រាំង ABS នេះថ្មីល្អមែនតើបាទអញ្ចឹងឡានកំពុងតែឆេះបងប្អូននេះបាទខ្សែពៀនកំពុងតែវិលគឺសភាពឡានគឺស្ងាត់ល្អបាទឆេះស្ងាត់ឈឹងបងប្អូនណាហើយអត់មានអង្គើញាក់ញ័រទេបាទម៉ាស៊ីននៅសំណុំបាទម៉ាស៊ីនឆេះស្អាតមែនតើបងប្អូនបាទអត់មានឆេះញាក់ឆេះញ័រទេបាទប្រព័ន្ធហ្វ្រាំង ABS បងប្អូនឃើញទេណាបាទអញ្ចឹងឡាននេះបាទយើងមើលក្លុកកលៀតបាទក្លុកកលៀតស្អាតណាបាទនៅក្លុកកលៀតស៊ីនទាំងអស់បងប្អូនបាទនៅទឹកថ្នាំស៊ីនទាំងអស់នេះក្លុកកលៀតស៊ីនទាំងអស់ឃើញទេអត់មានស្នាមប៉ះស្នាមធ្វើថ្មីបាញ់ថ្នាំកន្លែងណាទេបងប្អូនបាទនេះធ្នឹមនៅធ្នឹមស៊ីនទាំងអស់ឃើញទេបាទអញ្ចឹងគឺជាប្រភេទមេឡានបាទអានេះមួយគ្រឿងនេះគឺអស់ទោះហើយបងប្អូនខ្ចីញញឃើញទេបាទនេះចុងពណ៌ចុងអីនេះគឺនៅកលុកកលៈស៊ីនទាំងអស់ភ្លីស៊ីនទាំងអស់បងប្អូនបាទអត់មានបុកប៉ះធានាជូនឡានអត់មានបុកប៉ះបាទបងប្អូនមើលផ្នែកគល់បូមបាទគឺនៅកាយ៉ាវនៅកលុកកលៀតទឹកថ្នាំស៊ីនទាំងអស់បាទមានស្នាមសឹកទីទួយនេះគឺទឹកថ្នាំដើមទាំងអស់បាទយើងមើលផ្នែកដបូលើបងប្អូនណាបាទដបូលើនេះបញ្ឈរស្អាតណាបងប្អូនឃើញទេបាទសាច់ដែកគឺមើងតែម្ដងនេះចុងដបូនេះគឺនៅកលុកកលៈភ្លីអីទាំងអស់បងប្អូនធានាជូនអត់មានប៉ះពីកន្លែងណាបន្តិចទេបងប្អូនណាបាទស្អាតមែនទែនណាបាទអញ្ចឹងតើតើមួយឡានមួយគ្រឿងនេះបាទម៉ាស៊ីនស្អាតអត់មានបុកប៉ះខាងមុខឆ្វេងស្ដាំទេបងប្អូន OK តោះឥឡូវយើងទៅមើលផ្នែកខាងក្នុងនៃរថយន្តបន្តទៀតបងប្អូនណា។ OK បងប្អូនឥឡូវយើងចូលមកដល់ផ្នែកខាងក្នុងនៃរថយន្តហើយបងប្អូននេះបាទចាប់ពីជញ្ជាំងអាវទ្វារទៅគឺថ្មីស្អាតមែនតើបងប្អូនហើយបាទឡាននេះបាទលំដាប់មេឡានណាបងប្អូនបាទក្នុងលឿងបាទនេះបាទក្នុងលឿងបាទស្បែកពូកៅអីនិងស្បែកពូកស៊ីនទាំងអស់បងប្អូនបាទធានាជូនអត់ទាន់មានដេថ្មីទេណាបាទស្បែកពូកៅអីស៊ីនបងប្អូនឃើញទេនេះបាទឃើញទេនៅថ្មីស្អាតបាទស្បែកពូកថ្មីស្អាតមែនតើបាទសាច់ជញ្ជាំងអាវទ្វារម៉ត់ខៃបងប្អូនបាទសាច់ជញ្ជាំងអាវទ្វារម៉ត់ខៃបាទបងប្អូនកម្រាល VIP ហើយបាទលេងកម្រាល VIP ហើយថ្មីជ្រឿងបាទដាក់កម្រាល VIP ថ្មីជ្រឿងតែម្ដងបាទឡាននេះបាទចឹងតាក់ទងជាមួយស្បែកពូកឯស្អាតណាបងប្អូនណាបាទយើងមើលផ្នែកតាប់ឡូបាទតាប់ឡូអត់មានបាក់បែកព្រិលម៉ាស៊ីនត្រជាក់អីអត់មានបាក់បែកទេបាទសាច់តាប់ឡូនៅលឿងល្អោកបន្លាក្រូចបងប្អូនណាបាទស្អាតមែនតើបាទឡានមួយគ្រឿងនេះបងប្អូនហើយនេះខ្ចីញញឃើញទេបាទប្រព័ន្ធមញេប្រព័ន្ធអីនៅអែមនេះឃើញទេបាទមានការលេងហ្វមការឈើអីស្អាតណាបងប្អូនឃើញទេអាឡងស្រិលតែម្ដងបាទអត់មានស្នាមបាក់បែកស្នាមខូចទេបងប្អូននេះបាទផលម៉ាស៊ីនត្រជាក់អីនៅស្អាតបាទសាច់តាប់ឡូអីម៉ត់ឈឹងបងប្អូនឃើញហើយស្រាប់ហើយបាទសាច់តាប់ឡូម៉ត់ឈឹងបន្លាក្រូចបាទស្រស់ស្អាតមែនទែនបាទនេះអត់មានបាក់បែកដៃចកោដាក់ផលម៉ាស៊ីនត្រជាក់អីខាងនេះទេអត់មានបាក់បែកទេបាទប្រព័ន្ធភ្លើងបញ្ជាអីនៅសំណុំទាំងអស់បាទគឺជាប្រភេទឡានសំណុំបងប្អូនមើលដៃចកោតភ្លឹងបងប្អូននេះឃើញទេភ្លឹងនេះ logo Mercedes ស្អាតមែនទែនបងប្អូនមើលកុងទ័របាទកុងទ័រក៏នៅស្អាតកុងទ័រហ្នឹងបាទប្រព័ន្ធភ្លើងកុងទ័រគីឡូលបឿននេះគឺនៅដើរទាំងអស់បងប្អូនបាទចុះស្អាតមែនទែនឡានមួយគ្រឿងនេះបងប្អូនណាបាទលំដាប់មេឡាននេះបាទយើងមើលខាងក្នុងឃើញទេភ្លឹងតែម្ដងបាទនេះកៅអីខាងនេះក៏នៅថ្មីដែរបាទសិតសឹងជាស្បែកពូកៅអីស៊ីនទាំងអស់បាទអត់មានដេថ្មីបាញ់ថ្មីប្រហើទេបាទគឺនៅអែមែនទែនបងប្អូនណាបាទយើងមើលសាច់នេះគឺមាននេះសម្រាប់យើងដាក់អីវ៉ាន់ដាក់អីបានបងប្អូនឃើញទេធំទលាយបាទហើយយើងមើលកៅអីក្រោយបាទអញ្ចឹងកៅអីក្រោយនៅថ្មីខ្ចីញញដូចគ្នាបងប្អូនឃើញទេបាទអត់មានលហែកមានខូចទេនេះបាទបាទឃើញទេបាទនេះមានស្នាមសឹកតិចតួចបងប្អូនណាស្បែកពូកៅអីក៏នៅស្បែកពូកស៊ីនទាំងអស់បាទអត់ទាន់មានការដេថ្មីទេបាទយើងមើលផ្នែកពីដានលើបងប្អូនបាទពីដានលើនៅអែមបាទមកនៅថ្មីខ្ចីញញបាទដបូលបើកដំណើរការធម្មតាបងប្អូនណាបាទដបូលបញ្ជីបើកបិទដំណើរការធម្មតាប្រព័ន្ធភ្លើងអីក៏នៅដើមអែមបងប្អូនណាបាទក៏នៅដើមអែមតែម្ដងបាទយើងមើលឃើញទេបាទនេះប្រព័ន្ធភ្លើងអីនៅភ្លឺទាំងអស់ OK ដបូលអីយើងអាចបើកបានបងប្អូនបាទដបូលយើងបើកបានធម្មតាបាទអញ្ចឹងឡាននេះតាក់ទងជាមួយនឹងផ្នែកខាងក្នុងស្អាតណាបងប្អូនណាបាទប្រភេទក្នុងលឿងបាទក្នុងលឿងស្អាតមែនទែនបងប្អូនថ្មីខ្ចីញញសម្រាប់បងប្អូនបាទដែលចង់បានឡានស្អាតមួយគ្រឿងនេះអត់ទាស់ទេតោះឥឡូវយើងមើលអាវទ្វារតិចបងប្អូនណាបាទយើងមើលសាច់ជាងអាវទ្វារពណ៌ម្កាឈើនៅស្អាតបងប្អូនបេតុងចុចគឺនៅគ្រប់ដំណើរការទាំងអស់ឃើញទេបាទថ្មីខ្ចីញញតែម្ដងនេះអត់មានស្នាមលហែកស្នាមខូចកន្លែងណាទេបងប្អូនបាទស្អាតណាបាទយើងមើលសាច់ទ្វារបាទសាច់ទ្វារគឺនៅភ្លីនៅក្លុកកលៀតស៊ីនទាំងអស់បងប្អូនណាបាទក្លុកកលៀតស៊ីនទាំងអស់ឃើញទេអត់មានស្នាមបាញ់ប្រហើថ្មីខូចកន្លែងណាទេបាទឥឡូវយើងមើលក្លុកកលៀតទ្វារចឹងឡាននេះធានាក្លុកកលៀតទ្វារស៊ីនបងប្អូននេះបាទនៅអឹបណែនល្អអត់ទាន់មានការដោះប៉ះសោកន្លែងណាទេបងប្អូនបាទអញ្ចឹងទ្វារស៊ីនទាំងអស់ឃើញទេបាទនេះតែម logo Mercedes គឺនៅទាំងអស់បងប្អូនបាទយើងមើលខាងនេះ sticker លេខទួយគឺនៅនេះទាំងអស់បាទអត់មានបាត់ទេអញ្ចឹងឡាននេះនៅសំណុំដើមបងប្អូនណាសំណុំដើមថ្មីមែនទែនហ្មងឡានបាទអត់មានទាស់ទេក្លុកកលៀតខ្ចីញញបងប្អូនបាទស្អាតណាបាទនេះប្រភេទបើកដបូលបាទដបូលនៅបើកធម្មតា OK អញ្ចឹងតើតើជាមួយនឹងផ្នែកខាងក្រោយមួយទៀតបងប្អូនបាទនេះអញ្ចឹងតើតើមួយសាច់អញ្ចឹងអាទ្វារនៅស្អាតមែនទែនបងប្អូនបាទភ្លីទ្វារអត់មានបាក់បែកទេបងប្អូនណាបាទហើយយើងមើលសាច់អញ្ចឹងអាទ្វារគឺនៅពណ៌លឿងល្អោកតែម្ដងអត់មានលហែកមានខូចកន្លែងណាទេបាទកលឹះទ្វារដៃទ្វារអីអត់មានបាក់បែកបេតុងចុចអីអានេះសម្រាប់ដាក់អីបានបានទៀតបាទពិសេសមែនទែនបាទឡាននេះឃើញទេបងប្អូនបាទហើយយើងមើលខាងក្នុងនេះអញ្ចឹងខ្នងកៅអីអីគឺនៅស្អាតបងប្អូនណាបាទគឺនៅស្អាតនៅលឿងស្អាតមែនទែនបាទក្បាលកៅអីអីគឺនៅដើរទាំងអស់បាទមានម៉ាស៊ីនត្រជាក់ក្រោយបងប្អូននេះបាទសម្រាប់អ្នកក្រៅគឺអត់បារម្ភនឹងខ្លាចក្តៅទេបាទឃើញទេបាទសាច់ជាងឲ្យទ្វារខាងនោះបាទស្បែកពូកៅអីគឺនៅអែមបាទនៅស្បែកពូខ្សៀនទាំងអស់ឡាននេះអត់ទាន់មានដេថ្មីទេបងប្អូនអញ្ចឹងអង្គុយត្រជាក់ស្រួលនេះឃើញទេបាទនេះក៏បោះ Mercedes ដែរយើងមើលសាច់តាគីបាទសាច់តាគីនៅសាច់តាគីស៊ីនឹងអស់បងប្អូននេះអត់មានបាញ់ប្រហើថ្មីទេបាទអញ្ចឹងក្លុកកលៀតស្អាតណាឡាននេះណាបាទក្លុកកលៀតស្អាតនៅស៊ីនចង់មកជុំឯឡានបាទឃើញទេបាទនេះនៅត្រានៅអីទាំងអស់អញ្ចឹងទ្វារស៊ីនអេស៊ីនទាំងអស់បងប្អូនបាទទ្វារស៊ីនអេស៊ីនទាំងអស់ឃើញទេបាទយើងមើលផ្នែកកង់កង់ឲ្យអែមែនទែនបាទហើយបើថាសាច់ក្រោមកង់បងប្អូនបងប្អូនមើលសាច់ក្រោមកង់ឃើញទេបាទសាច់នៅខ្ចីញញតែម្ដងបងប្អូនបាទអត់មានច្រេះធានាជូនអត់មានច្រេះមានពុកបាទឡានគ្រឿងនេះអត់មានច្រេះមានពុកទេបាទអញ្ចឹងស្រស់ស្អាតមែនទែនថ្មីខ្ចីញញតែម្ដងបងប្អូន OK ឥឡូវយើងទៅមើលផ្នែកទ្វារខាងស្ដាំបងប្អូនបាទ។ បាទនេះទ្វារខាងស្ដាំគឺយើងមើលគឺនៅត្រេទ្វារអីទាំងអស់បងប្អូនណាបាទសាច់ជញ្ជាំងអាទ្វារអត់មានកន្លែងទាស់ទេបាទនៅលឿងស្អាតមែនតើនេះថ្មីខ្ចីញញបងប្អូនណាបាទកម្រាល VIP ខាងក្រោយស្អាតឃើញទេបាទនេះលេខកម្រាល VIP ហើយថ្មីទាំងអស់ដាក់សិតរបស់ថ្មីចូលទាំងអស់បងប្អូនបាទនេះយើងមើលភ្លឹងអញ្ចឹងហេបាទកលុកកលាក់បងប្អូននេះនៅកលុកកលាក់សៀនកលៀតសៀនអីទាំងអស់បងប្អូនឃើញទេបាទនៅ sticker ទាំងអស់អត់មានលហែកអត់មានបាត់ទេបាទឡាននេះម្ចាស់មុនប្រើថែបងប្អូនហើយនៅសំណុំបាទនៅសំណុំតែម្ដងនេះបាទតិចទ្វារអីនៅអឹបណែនប៉ែតែម្ដងបងប្អូនបាទយកទៅប្រើអត់ទាស់សម្រាប់អ្នកដែលចូលចិត្តជិះឡានសដេះដឹងតែអែមឯឡាននេះបាទជិះស្ទួលម៉ាស៊ីនស្ងាត់ល្អបាទនេះទ្វារខាងស្ដាំផ្នែកព្រូបាទគឺនៅស្អាតទាំងអស់ដូចគ្នាឃើញទេបាទពណ៌ម្កាឈើថ្មីបងប្អូនណាឃើញទេអត់មានសឹកមានលហែកទេបាទកៅអីនេះនៅដាទាំងអស់បងប្អូនកៅអីនៅដាទាំងអស់បជាទៅមុខទៅក្រោយទៅលើទៅក្រោមគឺនៅដាទាំងអស់បាទយើងមើលកលុកកលៀតគឺកលុកកលៀតស្អាតណាបាទនេះធានាកលុកកលៀតសៀនជូនបងប្អូនបាទនេះមកមើលខាងក្នុងបន្តិចទៀតបាទឃើញទេបងប្អូនសាច់ជ័រគឺនៅភ្លឹងបាទសាច់ជ័រនៅភ្លឹងនៅថ្មីខ្ចីបងប្អូនឡាននេះថ្មីខ្ចីញញមែនតើណាបងប្អូនណាបាទយកទៅប្រើមិនខកបំណងទេបាទនេះតែ Mercedes ឃើញទេកលកលៀតអីនៅកលកលៀតសៀនទាំងអស់នេះកលឹះទ្វារកលឹះអីនៅអឹបប៉ែហ្មងបាទអញ្ចឹងឡានសំណុំសំណុំយើងជិះទៅស្រួលខ្លួនបងប្អូនបាទ OK សម្រាប់រថយន្ត Mercedes បាទ E 320ស៊េរីឆ្នាំ2003បាទប្រភេទឡានថ្មីឡានសំណុំបាទពុកម៉ែបងប្អូនដែលចង់បានតាក់ទងមក page សំដានទីលក់រថយន្តឲ្យបានមុនគេមកបាទពីព្រោះមានតែមួយគ្រឿងនេះទេបងប្អូនណាបាទអញ្ចឹងចំនួនមានកំណត់ OK ជាចុងក្រោយបាទពី page សំណាងទីលក់រថយន្តបាទសូមគោរពជូនពរបងប្អូនទាំងអស់គ្នាបាទនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខនេះបាទជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនបាទរស់ស៊ីមានបានហេងហេងទាំងអស់គ្នាបាទខ្ញុំបាទសំណាងសូមលំអរកាយគោរពនិងជម្រាបលាបងប្អូនត្រឹមតែប៉ុណ្ណេះបាទជួបគ្នានៅវីដេអូថ្មីថ្មីលើក្រោយទៀតបងប្អូនណា OK សូមអរគុណសូមជម្រាបលាបងប្អូន។